សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនបន្ទប់ស្ថានភាពបច្ចុប្បន្នក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ចេញដំណើរដោយខ្វះថវិកាបរិះបាក់ឡានបុករេះអ្នកជិះម៉ូតូកណ្ដាលរាជធានីកំពុងស្ថិតនៅក្នុងបន្ទុកសង្គ្រោះបន្ទាន់ក៏អគូយ៉ាងបារាំងកាន់សកម្មភាពដោយកតកម្មទូទៅមេប្រឆាំងអំពើពុករលួយនៅរុស្ស៊ីត្រូវតុលាការកាត់
ជាងពីរថយន្តមួយដែលបើកបញ្ច្រាសទិសហើយបុករះម៉ូតូជាច្រើនគ្រឿងនៅតាមបណ្ដោយផ្លូវព្រះមុនីវងត្រង់ចំណុចវិទ្យាល័យបឹងត្របែកថ្នាក់ក្នុងខណ្ឌចំការមុនរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃច័ន្ទទី23មិនិនាកំពុងថ្នាក់ក្នុងបន្ទប់សង្គ្រោះបន្ទាន់អ្នកជំនាញខាងសុវត្ថិភាពចរាចរណ៍ចាត់ទុកថាកាប់ប្រើអំពើហិង្សារបស់ពលរដ្ឋលើអ្នកបើកបរបង្កហេតុជាសញ្ញាអវិជ្ជមានមួយដែលជំរុញឲ្យអ្នកបើកបរ
លោកវិជ្ជមនិតឆឹងយ៉ាវយ៉ែនទីប្រឹក្សាបច្ចេកទេសនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានបញ្ជាក់ប្រាប់វិទ្យុបារាំង FE នៅព្រឹត្តិការណ៍អូគីនីថាជនបង្កគ្រោះថ្នាក់ចរាចរណ៍តាមបណ្ដោយផ្លូវព្រះមនីវង្សត្រង់ចំណុចវិទ្យាល័យបឹងត្របែកហើយត្រូវពលរដ្ឋព្រួតគ្នាវិប្រហារការពីយប់ថ្ងៃច័ន្ទកំពុងថាត់ក្នុងបន្ទុកសង្គ្រោះបន្ទាន់និងបន្ទាន់ដឹងខ្លួននៅឡើយទេមកទល់នឹងពេលនេះបើតាមរ
ដោយសារតែរឿងនេះលោកឧត្តមសេនីយ៍ឯករុនរត់វាសនាបានបញ្ជាក់ថាប៉ូលីសកំពុងរងចាំជនបង្កហេតុដឹងខ្លួនឡើងវិញដើម្បីសាកសួរព័ត៌មានជាក់លាក់តកតងនឹងអត្តសញ្ញាណស្ថានភាពបើកបរក្នុងពេលបង្កហេតុនិងកសាងសំណុំរឿងតាមនីតិវិធីច្បាប់ តាមរបាយការណ៍បឋមអ្នកបើកបររថយន្តកាមេរ៉ាឆ្លាមដែលបង្កហេតុនេះបានបើកបរបញ្ច្រាសទិសរំលោភផ្លូវចរាចរណ៍ហើយបានបើកបុកទៅលើអ្នកជិះម៉ូតូជាច្រើនអ្នកទើបបណ្ដាលឲ្យមានមនុស្សបីអ្នកបានស្លាប់និង7អ្នកផ្សេងទៀតរងរបួសធ្ងន់នឹងស្រាល លោករុនរតវិស្នាបានបន្ថែមថាតាមមាត្រា83នៃច្បាប់ចរាចរណ៍ផ្លូវគោកជនបើកបរដោយធ្វេសប្រហែកខ្ជិះខ្ជាមិនប្រុងប្រយ័ត្នបណ្តាលឲ្យស្លាប់អ្នកដទៃត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំពីនៃជាប្រាក់ពី4លានរៀលទៅដល់15លានរៀលនិងអាចផ្តន្ទាទោសបន្ថែមមួយឬច្រើនទៀតគូជំរាបថាតាមវីដេអូជាច្រើនដែលគេចែកផ្សាយបន្តគ្នាលើបណ្ដាញសង្គម Facebook កាលពីល្ងាចថ្ងៃច័ន្ទទី21ខែមីនាបុរសអ្នកបើកបរយន្តបានព្យាយាមបើកកិច្ច បន្ទាប់ពីពើបគ្រោះថ្នាក់ចរាចរណ៍បុករះម៉ូតូជាច្រើនលើកំណាត់ផ្លូវដល់អ៊ូអនៅរាជធានីភ្នំពេញដែលបណ្ដាលឲ្យមនុស្សស្លាប់និងរបួសដួលរលកក្រណែនឈាមពេញផ្លូវនៅពេលដែលរថយន្តបើកទៅមុខលែងរួចបុរសនោះត្រូវបានពលរដ្ឋអ្នកដំណើរទាញទម្លាក់ចេញពីទ្វាររថយន្តខាងស្ដាំផ្នែកខាងក្រោយហើយព្រួតគ្នាវាយដំបែកឈាមជួបខ្លួនពលរដ្ឋជាច្រើនបានវាយជនបង្ករហូតសន្លប់ហើយពេលជនបង្កចាប់ផ្ដើមដឹងខ្លួនឡើងវិញគេ
ហើយលើកឲ្យក្រឡាប់ផ្ងារជើងថែមទៀតនាយកវិទ្យាស្ថានសវត្ថិភាពចរាចរណ៍លោកអៀចចរិយាបានកត់សម្គាល់ឃើញថាការបើកឡានបុកគេហើយរត់គឺជាបញ្ហាដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាខណៈដែលជាង 20%ដែលជំរុញឲ្យពលរដ្ឋប្រើអំពើហិង្សាលើជនបង្កគ្រោះថ្នាក់ចរាចរណ៍មិនរងចាំអាជ្ញាធរដោះស្រាយរោគយុតិធធម៌ពីព្រោះពលរដ្ឋអសង្ឃឹមឬមិនសប្បាយចិត្តនឹងប្រព័ន្ធយុតិធធម៌ផ្ដល់ជូនជនរងគ្រោះស្របពេលដែលជនបង្កមិនបានទទួលទោសពីនៃជាប់ពន្ធនាគារតែគ្រាន់តែបង់ប្រាក់ពីនៃក៏រួចខ្លួននាយកវិទ្យាស្ថានសវត្ថិភាពចរាចរណ៍លោកអៀចចរិយាផ្ដល់យោបល់ថាដើម្បីកាត់បន្ថយនិន្នាការអវិជ្ជមាននេះរាជរដ
ยุติธรรมตามเพลย์ฉบับวิ่ง
នៅក្នុងអំឡុងពេលពេញមួយឆ្នាំ2016កន្លងទៅនេះសមត្ថកិច្ចកម្ពុជាបានបង្ក្រាបបទល្មើសគ្រឿងញៀនបានចំនួន4,613នាក់នេះបាទតាមរបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបង្ហាញនៅក្នុងសន្និបាតបូកសរុបលទ្ធផលការងារត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2016និងលើកទីដៅការងារឆ្នាំ2016ដែលធ្វើឡើងនៅថ្ងៃអង្គារនេះនិងបញ្ចប់នៅថ្ងៃស្អែកបាទតាមរបាយការណ៍ដដែលនៅក្នុងឆ្នាំ2016អ្នកប្រើប្រា
អ្នកប្រើប្រាស់គ្រឿងញៀនដែលមិនបានទៅទទួលសេវាព្យាបាលមានចំនួន9000នាក់និងអ្នកប្រើប្រាស់គ្រឿងញៀនដែលបានទៅទទួលសេវាព្យាបាលមានចំនួនជាង11000នាក់ បន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បានចាប់ផ្ដើមដំណើរការងារបោះខ្លួនហើយខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់ប្រមាណជាង2ខែទៀតប៉ុណ្ណោះបន្ទប់ស្ថានភាពនេះគឺជាការរៀបចំឡើងដោយក្រុមអង្គការសង្គមស៊ីវិលនៅក្នុងគោលបំណងស្វែងរកលទ្ធផលឆ្នោតមួយដែលឯករាជ្យពីគណៈបកនយោបាយនិងគយច.ប.ហើយអាចទទួលយកបានតាមរយៈការដាក់ពង្រាយអ្នកសង្កេតការឲ្យបានគ្
ក្រុមអង្គការសង្គមស៊ីវិលក្រុងចំណាយទៅលើអ្នកសង្កេតការណ៍ម្នាក់ចំនួន 22 ដុល្លារ ក្នុងការឃ្លាំមើលការបោះឆ្នោត ក្រុមប្រឹក្សាឃុំសង្កាត់និងបញ្ជូនទៅនៅក្នុងឆ្នោតក្នុងរយៈពេល បានថ្លែងតាមរយៈសន្និសីទមួយនៅព្រឹកថ្ងៃអង្គារនេះស្ដីពីការចាប់ផ្ដើមដំណើរការបន្ទុកស្ថានភាពស្ដីពីការបោះឆ្នោតឆ្នាំ2017ថាការដាក់ពង្រាយអ្នកសង្កេតការណ៍នឹងត្រូវតែធ្វើជាចាំបាច់ខណៈដែលពេលវេលាមកដល់ដោយមិនរងចាំថាវិការគ្រប់ឬមិនគ្រប់ឡើយលោកកុលបញ្ញាបញ្ជាក់ថាជាមហិច្ឆតាបន្ទុកស្ថានភាពចង់បានជាខ្លាំងដាក់អ្នកសង្កេតការណ៍ឯករាជ្យមួយការិយាល័យបោះឆ្នោតចំនួន 1នាក់តែបថាវិការមិនគ្រប់ចំនួនក
ក្នុងមួយការិយាល័យគឺកម្រិតលំអៀងនៃរបាយការណ៍មានត្រឹមកៅសិបប្រាំបីភាគរយដោយឡែកកម្រិតលំអៀងប៉ែតសិបភាគរយប្រសិនបើអ្នកសង្កេតការណ៍មួយអ្នកក្នុងមួយការិយាល័យ ឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានលោកកុលបញ្ញាដែលជាអ្នករ៉ាប់រងដោយចម្បងនៅក្នុងដំណើរការដាក់អ្នកសង្កេតការណ៍បោះឆ្នោតឲ្យដឹងបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលដែលស្ថិតនៅក្នុងបន្ទុកស្ថានភាពបោះឆ្នោតនឹងមានគម្រោងជួបជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជាបអង្គទូតនានានឹងជួបផងដែរគណៈបកនយោបាយទាំង12ដែលចូលរួមប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីពន្យល់លម្អិតពី
សូមបញ្ជាក់ថាអ្នកសង្កេតការណ៍ដែលបន្ទប់ស្ថានភាពបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017រៀបចំឡើងត្រូវបានបណ្ដោះបណ្ដាលដោយជំនាញក្នុងការប្រើប្រាស់ស្មាតហ្វូនបញ្ជូនព័ត៌មានភស្តុតាងនិងលទ្ធផលនៃការបោះឆ្នោតប្រកបដោយល្បឿនលឿននិងច្បាស់លាស់ដែលក្រុមអង្គការសង្គមស៊ីវិលជឿជាក់ថានឹងអាចជួយកាត់បន្ថយទំនាស់បន្ទាប់ពីប្រកាសលទ្ធផលបោះឆ្នោត លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានគូបញ្ជាក់ថាការបោះឆ្នោតគឺជាជម្រើសដ៏ល្អនៅក្នុងសង្គមប្រជាធិបតេយ្យដើម្បីជៀសវាងសង្គ្រាមបដិវត្តនិងអំពើហិង្សាពីខេត្តបាត់ដំបងកាលពីរសៀលម្សិលមិញលោកកឹមសុខាបានសង្កត់ធ្ងន់ថាគណៈបក្សសង្គ្រោះជាតិមិនចង់ឃើញខ្មែរបន្តការប្រកួតគ្នាតាមរយៈសង្គ្រាមឬបដិវត្តឬក៏ប្រើអំពើហិង្សាណាមួយឡើយគឺបប្រឆាំងចង់ឲ្យមានការផ្លាស់ប្តូរជីវវិជ្ជមានតាមរយ
ធ្វើយ៉ាងណាកុំឲ្យមានចំនួនប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោត
กระทรวงการพิจิตรกัมพูชีนั้นเทวีจีมีจับประเทศริบจำกิจประชุมเลือกตีดับปีในคณะกรรมการปรุงแดนตู้เตอร์กัมพูชีไทยในขนงแคดซิมเรียบจะปิดเหตุตีมาเพย์ประมุ่นสายนี้ดาไทยตีสามสัปดาห์นี้ขันสายกิจประชุมนี้ทวารังกรรมวัตมีลูกตีบัญญัติรัฐมนตรีการพิจิตรกัมพูชีหนึ่งโลกประวิตรวงสุวรรณรัฐมนตรีการพิจิตรไทย បតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកម្ពុជាគោលបំណងនៃកិច្ចប្រជុំនេះគឺផ្ដោតសំខាន់លើការពង្រឹងលើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរនៅក្នុងការរក្សាសន្តិភាពស្ថិរភាពកិច្ចសហប្រតិបត្តិការការអភិវឌ្ឍនិងទប់ស្កាត់អំពើសកម្មមួយចំនួននៅតាមបណ្ដោយព្រំដែនកម្ពុជា-ថៃ ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយអំពីបន្ទាប់ពីព្យុះកញ្ជ្រោលដោយចរន្តបាតកម្មអស់មួយសប្ដាហ៍នៅថ្ងៃច័ន្ទម្សិលមិញក្រុមការអំពាវនាវរបស់សហជីពទាំង 37ជោគស្ថានភាពអ៊ូយ៉ាន់ទៅបំរើជាប្រយោជន៍នៅក្នុងការបោះឆ្នោតប្រធានាធិបតីដែលនឹងប្រព្រឹត្តទៅនៅមិនដល់មួយខែទៀតផងអ៊ីងសុកមិនជួនព័ត៌មានពុស្ដាលោកនាយករដ្ឋមន្ត្រីបារាំងបេកណាកាសណឺបានសន្យាចុះហត្ថលេខាលើកិច្ចព្រមព្រៀងអនាគតជាមួយនឹងហ្គូយ៉ាន់ក្នុងពេលដ៏ឆាប់ៗបំផុតប្រធានាធិបតីបារាំងលោកហ្វ្រង់ស័រហូឡង់វិញដែលកំពុងតែបំពេញទស្សនកិច្ចមួយជុំនៅអាស៊ីបានប្រកាសពីប្រទេសសង្ហបុរី
ប្រជាជនរស់នៅសរុបប្រមាណជា 26.6 លាននាក់ត្រូវជាប់គាំងសកម្មភាពសេដ្ឋកិច្ចសង្គមស្ទើរតែទាំងស្រុងសាលារៀនត្រូវបិទ ផ្លូវថ្នល់ត្រូវរារាំងចរាចរណ៍ផ្លូវអាកាសត្រូវលុបជើងហោះហើររបស់ខ្លួនការបង្ហោះយានអវកាសអារ្យានប្រាំដែលជាសកម្មភាពដ៏សំខាន់របស់កោះក៏ត្រូវផ្អាកដោយចលនាបាតកម្មបាតកម្មដែលបានរៀបចំធ្វើឡើងអស់ជាច្រើនថ្ងៃដើម្បីទាមទារឲ្យមានការគិតគូរដល់បញ្ហាសុខាភិបាលអប់រំអន្តរប្រវេសន៍សេដ្ឋកិច្ចនិងអត្រានៃអត្តការងារធ្វើដល់ខ្ពស់យុវជនអាយុក្រោម 20ឆ្នាំប្រមាណចេះ 26.6%ក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះចំនួនគិតកម្មបានកើនឡើងដល់ទៅ48ករណីនៅក្នុងឆ្នាំ2016ភាពតានតឹងបានកាន់តែប៉ោងខ្លាំងទៀតនៅពេលមានការបង្កើតក្រុមពាក់មុខប្រឆាំងនឹងជនល្មើសដោយខ្លួនឯងការពីជាង2ខែមុនការចរចាជាមួយនឹងរដ្ឋាភិបាលថ្នាក់តំបន់កន្លងមកមិនបានលទ្ធផលហើយជាមួយនឹងការអំពាវនាវឲ្យរដ្ឋាភិបាលស្ងប់ស្ងាត់និងជ្រើសរើសផ្លូវចរចាប្រតិភូអន្តរក្រសួងនឹងចុះដល់ផ្ទាល់ទៅដល់កោះនៅចុងសប្
ដើម្បីបន្ធូរបន្ថយសម្ពាធនិងបង្កើនចំនួននគរបាលប៉ូលីសព្រមទាំងទំលាយកញ្ចប់ថវិកាជួយមន្ទីរពេទ្យក្រុងកតកម្មទូទៅមួយខែមុនការបោះឆ្នោតប្រធាននាយកប្តីយ៉ាងដូចនេះបានជំរុញអរដ្ឋាភិបាលប៉ារីត្រូវតែបញ្ចេញសកម្មភាពលឿនដើម្បីកុំឲ្យមានការយកចំណេញនយោបាយពីវិបត្តិនៅហ្គុយយ៉ានីពីព្រោះគេបានលឺរួចមកហើយថាមានការរិះគន់មកពីខាងបក្សស្ដាំនិយមហ្វ្រង់ស័រហ្វីយ៉ុងថាស្ថានភាពនៅហ្គុយយ៉ានីគឺជាការប
ដែលអាមេរិកជឿថាអាចជាផ្នែកមួយនៃកម្មវិធីអភិវឌ្ឍមីស៊ីលបាឡេស្ទិកអន្តរទ្វីបរបស់គេនេះបាត់តាមមន្ត្រីអាមេរិកប្រាប់សារព័ត៌មានរ៉ៃទ័រកាលពីថ្ងៃច័ន្ទការសាកល្បងនេះបានធ្វើឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនហើយវាបានធ្វើឡើងចំពេលដែលអាមេរិកកំពុងមានការព្រួយបារម្ភអំពីការបាញ់សាកល្បងមីស៊ីលនិងអាវុធនុយក្លេអ៊ែរដែលចេះតែមានបន្ថែមឡើងបន្ថែមឡើងរបស់កូរ៉េខាងជើង អ្នកប្រឆាំងដំខ្សែនៅរុស្ស៊ីលោកអាឡិកស៊ីណាវ៉ាល់នីត្រូវបានតុលាការកាត់ទោសម្សិលមិញឲ្យជាប់ឃុំ15ថ្ងៃបន្ទាប់ពីម្សិលមិញគាត់បានដឹកនាំបាតកម្មយ៉ាងកក្រឹកក្រែងនៅទូទាំងប្រទេសរុស្ស៊ីប្រឆាំងអំពើពុករលួយបាតកម្មដែលវាមានក្រុមឡើងចាត់ទុកជាអំពើបង្កហេតុបច្ចុប្បន្នលោកនោមគ្នាថ្កោលទោសដល់ការចាប់ពួកបាតកករនោះដែលតាមតួលេខផ្លូវការក្រាន់តែនៅមូស្គូគឺឡើងដល់1300នាក់ចំណែកមូស្គូចោទពួកអ្នក
ដែលបានធ្វើឲ្យមានការប្រឆាំងនឹងរដ្ឋាភិបាលរុស្ស៊ីដែលបានបង្ខំឲ្យប្រជាជនដែលមិនបកប្រែខាងជើងសូមស្ដាប់ការឆ្លើយរាយការណ៍ពីមូស្គូ លោកអាឡេកស៊ី ណាវ៉ាល់នីជានាយកនៃអង្គការក្រៅរដ្ឋាភិបាលក្រុមឈូថាមូលនិធិប្រឆាំងអំពើពុករលួយនៅរុស្ស៊ី
ដែលតាមសេចក្តីអំពាវនាវរបស់គាត់នៅតាមក្រុងចំនួន 문ដល់ពេលបើកអង្គជំនុំជំនះនោះគាត់បានសរសេរលើទំព័រTwitter គឺឲ្យរដ្ឋអំណាចសពថ្ងៃថាគង់នឹងមកដល់ថ្ងៃដែលយើងកាត់ទោសពួកនោះដោយយុត្តិធម៌វិញម្ដងអ្នកនាំពាក្យវិមានក្រុមឡើងលោកដេមីត្រីពេស្កូវពីចំណៃខ្លួនបរិហារចលនាប្រឆាំងនោះថាជាអំពើបង្កហេតុនិងជាការភូតកុហកពីព្រោះពួកគេបកស្រាយបាតុកម្មនោះថាស្រុតស្បាប់ប៉ុន្តែតាមពិតគឺគ្មានសេចក្តីអនុញ្ញាតពីសាលាក្រុងសោះ គាត់ក៏អះអាងថាវិមានក្រុមឡើងមានទាំងទឹកតាំងដែលសូអើឃើញថាពួកមេចាត់ចែងសន្យាបងប្រដៅរង្វាន់ដល់យុវជនណាដែលមិនទាន់ទិញព្រីដែលចូលរួមប្រឆាំងក្នុងករណីបើគេស្រាប់តែត្រូវប៉ូលីសចាប់ខ្លួនហើយទៅតាំងនេះនឹងត្រូវបង្ហាញជូនសាធារណជនតរាណាដែលអង្គការខាងរដ្ឋសាសនាធ្នាប់យល់ថាជាការចាំបាច់រីឯសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកនាំគ្នាថ្កោលទូប្រដាច់ដល់ការចាប់ខ្លួនពួកបាតុករអហិង្សា ហើយអំពីនៅមូស្គូឲ្យដោះលែងជាបន្ទាន់បាតុករអភពទាំងនោះទាំងជំរុញអាញាធរុស៊ីឲ្យគោរពសិទ្ធិមនុស្សនិងតម្លៃប្រជាធិបតេយ្យធំធំជាគោលប្តីប្រពន្ធមួយគូរស់នៅរ៉ាជាសហរដ្ឋអាមេរិកត្រូវបានហាមចំពោះការដាក់ឈ្មោះកូនស្រីថាអាឡាស់កំពុងប្តឹងមិនសុខចិត្តអាឡាស់គឺជាពីអារ៉ាប់ដែលមានន័យស្មើនឹងពាក្យថាព្រះជាម្ចាស់ក្រសួងសុខាភិបាលសាធារណអាមេរិកបានបដិសេធចេញសម្បុរកំណត់ឲ្យគ្មានស្រីអាយុ22ខែម្ន
សំណានេះបានធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីចៅក្រមបានធ្វើការចោទសួរលោកស្រីនៅក្នុងសំណុំរឿងពុករលួយនិងការរំលោភអំណាចនេះគឺជាសំណុំរឿងដែលបានធ្វើឲ្យលោកស្រីខ្ទាតចេញពីតំណែងជាស្ថាពរកាលពីដើមខែមិនិលកន្លងទៅគេនៅមិនទាន់ដឹងទេថាតើតុលាការក្រុងស៊ីអ៊ូលនិងសម្រេចចិត្តយ៉ាងណាចំពោះសំណើរបស់រដ្ឋអាជ្ញាតែបើតុលាការយល់ស្របនោះលោកស្រីប៉ាក់គុនហេនឹងក្លាយទៅជាអតីតប្រធានាធិបតីកូរ៉េខាងត្បូងទី3
ពីសំណាញ់តុលាការនៅឡើយទេ តាមរយៈសេចក្តីប្រកាសព័ត៌មានមួយរបស់រដ្ឋអាជ្ញានេះថ្ងៃច័ន្ទនេះរដ្ឋអាជ្ញាបានទាមទារឲ្យមានការចាប់ខ្លួនលោកស្រីដោយលើកយកហេតុផលទៅពន្យល់ថាលោកស្រីបានប្រព្រឹត្តកំហុសឆ្គងធ្ងន់ធ្ងរជាច្រើនក្នុងពេលកាន់អំណាចដែលមិនអាចអត់ឱនអោយបានទេកំហុសឆ្គងទាំងនោះរួមមានការរំលោភអំណាចការប្រើសិទ្ធិប្រធានាធិបតីដើម្បីទទួលសំណូកពីក្រុមហ៊ុនរោងចក្រសហគ្រាសឬមួយក៏ការទម្លាយព័ត៌មានសម្ងាត់និងសំខាន់ៗទាក់
ដែលបានលើកយកហេតុផលទៅសំអាងដើម្បីបញ្ជាក់ពីសំណើចាប់គ្រូលោកស្រីប៉ាក់គុនហេនោះគឺមានភស្តុតាងចោទប្រកាន់ជាច្រើនត្រូវបានចងក្រងឡើងតែជនជាប់ចោទបានច្រើនចោលហើយអាចនឹងមានការប៉ុនប៉ងកំទេចភស្តុតាងទាំងនោះចោលទៀតផង សូមរំលឹកជូនឡើងវិញថារឿងអាស្រូវពុករលួយនឹងការរំលោភអំណាចរបស់លោកស្រីប៉ាក់គុនហេបានជាប់ពាក់ព័ន្ធផ្ទាល់នឹងលោកស្រីចយសុនស៊ីលដែលជាមិត្តជិតដិតរបស់លោកស្រីនិងដែលកំពុងជាប់ឃុំឃាំងក្រុមអ្នកស៊ើបអង្កេតបានយល់ឃើញថាបើឃុំខ្លួនលោកស្រីចយសុនស៊ីល ក៏ត្រូវឃុំខ្លួនលោកស្រីប៉ាក់គុនហេដែរបើពុំនោះសោតទេវាពិតជាផ្ទុយនឹងគោលការណ៍សមធម៌ យ៉ាងណាក៏ដោយគេនៅមិនទាន់ដឹងថាតើតុលាការក្រុងសេអ៊ូលនឹងសម្រេចចិត្តយ៉ាងណាទេចំពោះសំណើចាប់ខ្លួនលោកស្រីប៉ាក់គុនហេរបស់រដ្ឋអាជ្ញាតែបើតុលាការយល់ស្របនោះលោកស្រីប៉ាក់គុនហេនឹងក្លាយជាអតីតប្រធានាធិបតីកូរ៉េខាងត្បូងទី3ដែលត្រូវបានចាប់ខ្លួនក្នុងបទពុករលួយនិងរំលោភអំណាច វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃវ៉ាន់សុគន្ធាសូមលើកឡើងពីខាតាបៈនយោបាយគួរតែធ្វើយ៉ាងណាដើម្បីជៀសវាងមានជម្លោះរំខានដំណើរការបោះឆ្នោតបន្តមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះគួរគន់ធារានឹងចូលខ្លួនមកអន្តរកម្មជុំវិញអាមេរិកបង្កើនប្រតិបត្តិការយោធាកំទេចពួកជីហាត់នៅសេរីតែបន្តមិនទម្លាយផែនការសង្កត់នៅក្នុងនាទីទស្សន
នៅក្នុងពេលជាមួយគ្នានេះគណៈបញ្ញយោបាយខ្លះក៏បានសម្រុកចុះជួបជាមួយនឹងសកម្មជនមូលដ្ឋានដើម្បីផ្សព្វផ្សាយពីគោលនយោបាយគណៈបច្ចាំងសកម្មផងដែរប៉ុន្តែយ៉ាងណាក៏ដោយចុះអ្នកខ្លោមើលការបោះឆ្នោតតែងតែប្រួយបារម្ភពីភាពអសកម្មនានាដល់ការមានរំខានដល់ការបោះឆ្នោតមិនតែប៉ុណ្ណោះពួកគេចង់ឲ្យបញ្ញយោបាយរក្សាភាពស្ងប់ស្ងាត់ដើម្បីឲ្យដំណើរការបោះឆ្នោតមានភាពរលូន ដូច្នេះតើបញ្ញយោបាយគួរតែធ្វើយ៉ាងណាដើម្បីជៀសវាងមានចំនួនរំខានដល់ដំណើរការបោះឆ្នោតសូមស្ដាប់សេចក្ដីរីកការរបស់វ៉ាន់សុគន្ធាសម្រាប់គណៈបកប្រជាជនកម្ពុជាលោកនាយកប្រធានសែនដែលជាប្រធានគណៈបកបានអំពាវនាវឲ្យគណៈបកនយោបាយទាំងអស់ធ្វើសកម្មភាពដោយគោរពទៅតាមក្រមសីលធម៌ដែលរៀបចំឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោ ត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូអ្នកឃោសនាពាណិជ្ជកម្មគឺក្រាន់តែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេការបន្តបង្អាប់ទំនិញអ្នកដទៃឬបេក្ខជននៃបដតីវានឹងនាំទៅដល់ជម្លោះជាមិនផុតព្រោះអ្នកដែលទទួលនៅការប្រមាថអ្នកដែលទទួលនៅការជេរលាបពណ៌ពិតជាគេមិនសុខចិត្តហើយគេប្រើប្រាស់នៅសិទ្ធិរបស់គេ ដើម្បីប្តឹងដូច្នេះសង្គមថាបកនយោបាយនានាក៏ដូចជាបេក្ខជនដែលឈរឈ្មោះត្រូវគោរពនៅក្រមសីលធម៌ដែលរៀបចំដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ដូចជាច្បាប់ស្តីពីបកនយោបាយផងដែរ សម្រាប់គណៈបកសង្គ្រោះជាតិវិញលោកអេងឆៃអ៊ីងដែលជាអនុប្រធានគណៈបកបានមជ្ឈដ្ឋាននៅពេលនេះថ្នាក់ដឹកនាំគណៈបកប្រឆាំងបាននឹងកំពុងតែណែនាំដល់សមាជិកនិងសកម្មជនរបស់ខ្លួនឲ្យប្រគល់ប្រជែងនឹងគណៈបកដទៃតែលើគោលនយោបាយបកតែប៉ុណ្ណោះសម្រាប់គណៈបកសង្គ្រោះជាតិនឹងយើងបានធ្វើសហគមន៍ដល់ថ្ងៃនេះគឺបានមកពី ពីគោលនយោបាយគោលជំហរគោលការណ៍របស់គណៈបកប្រជាជាតិហើយយឺតបានពិចារណាមកហើយថាយើងត្រូវការការប្រកួតគោលនយោបាយយើងមានត្រូវការប្រកួតអាវុធប្រកួតតឡាការចាក់គ្នាដាក់គ្រេគឺយើងត្រូវការប្រកួតគោលនយោបាយហើយគោលជំហររបស់គណៈបកប្រជាជាតិគឺធ្វើដំណើរសម្រាប់ត្រូវការបោះឆ្នោតដោយកម្រិតរដ្ឋាភិបាលអញ្ចឹងគឺថា คุณโมจิบานหรือนังโปยิบปัดเมียนไปฟื้นสังเกตฟื้นปัดเรียนฟื้นรับหาที่คือยึดประกาศการประชันมุ่ยสเตรย์ตันตรีทัวร์ให้ยึดกบาลอัพเติมคำจุนระบายยึดแต่เนี่ยตันตรีระบายยึดยึดเอาอยู่กู้ระบายแต่กู้เป็นจีกินจีกสุนจีกตีกู้ดังระบายยึดตีกู้ระบายยึดคือเกี่ยวไว้ในยึดมาฟื้นไทยจะยึดกับปวงกระเทือให้ยึดมาต่อตื่อต่อเตียบ ចំណែកក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលបច្ចុប្បន្នបានស្នើកុំឲ្យមានចំនួនរវាងគណៈបកនយោបាយនិងគណៈបកនយោបាយដែលជាការបង្កការរំខានដល់ដំណើរការបោះឆ្នោតនាពេលខាងមុខនេះសារដែលសំខាន់ធ្វើម៉េចកុំឲ្យមានចំនួននៅក្នុងដំណាក់កាលនៃយុទ្ធនាការបោះឆ្នោតហើយចាប់ពីពេលនេះ ទៅដល់ការបោះឆ្នោតកុំឲ្យមានចំនួនដើម្បីជៀសវាងចំនួនរួមតែមួយគត់គឺកុំប្រមាថគ្នានិងកុំជេរគ្នាពួតទៅពីខ្លួនឯងទៅបានហើយកុំបង្អាក់តែដទៃដូចជាភាសាខ្លះមិនគួរនិយាយទេនិយាយក៏ប៉ុន្តែច្បាប់មិនអនុញ្ញាតទេប្រសិនបើមានបញ្ហានោះកើតឡើង លោកអេងឆៀងយើងបានណែនាំឲ្យយើងមានជីវិតជាតិតាំងពីដើមមកគណៈបកប្រជាជាតិអត់ចេះជាអត់ចេះមកអត់ចេះនេះអត់ចេះស្ដីទេតាំងពីដើមមកហើយយើងកុំយល់រឿងបុគ្គលម្នាក់ឬអ្នកណាម្នាក់ជារឿងជាបុគ្គល
ជាមួយនឹងមកបច្ចុប្បន្ននេះវាត្រឹមត្រីចំណែកបានធ្វើសំពីមានឲ្យគណៈបកនយោបាយជាសេគណៈបកកណ្ដាលនេះគុំជួលបុគ្គលម្នាក់រាជីនឹងណាមរាជីទស្សនៈបុគ្គលមកចូលមកបាត់ប្រកបតែចំពោះគូការរបស់គណៈបកគឺយឺតមិនណែនាំយឺតមិនធ្វើកិច្ចការទាំងនោះបាទគិតត្រីការពុជាអត់មានជួយបាយអត់មានគ្លៀនទីយឺតអត់មានអំណាចទីគឺគិតត្រីការពីការបោះឆ្នោតមួយសេរីត្រឹមត្រីនឹងយុទ្ធធ ហើយការបោះឆ្នោតនេះគឺឲ្យយើងយកពីគោលនយោបាយរបស់យើងហើយកុំឲ្យតែគោលនយោបាយរបស់ខ្លួនឯងអនឡាញមកឃើញយើងល្អគឺបរិយាយើងអានឹងវាស្បើហើយនឹងបាទដោយឡែកចំពោះអ្នកតាមដានខ្លំមើលការបោះឆ្នោតវិញយល់ថាដើម្បីរក្សាបរិយាកាសបោះឆ្នោតឲ្យមានភាពល្អប្រសើរនិងរលូនទៅមុខនោះគឺមានកត្តាច្រើនយ៉ាងណាស់លោកចង់កំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាព ការបោះឆ្នោតនេះមានកត្តាទៀតពលវាច្រើនណាស់បាទតាំងពីគណៈបរិយោបាយតាំងពីពាណិជ្ជបរដ្ឋតាមតែជាអ្នកបោះឆ្នោតតាំងពីអាជ្ញាធរបាទតាំងពីស្ថាប័នឬចំការបោះឆ្នោតគួរជាបងនឹងបាទហើយនឹងទៀតពលនឹងកងកម្លាំងប្រដាប់អាវុធដែលមានសកម្មភាពក្នុងការការពារចរចាសន្តិសុខសុវត្ថិភាពប្រជារដ្ឋទូទៅទៀតបាទ អរគុណជុំទាំងអស់នឹងគេមានការជឿជាក់បាទពិសេសគឺតួអង្គសំខាន់ខាងរដ្ឋាភិបាលពីពលកងកម្លាំងប្រដាប់អាវុធពីពលនឹងរឿងស្ថាប័នរៀបចំកម្មវិធីមកជួយបងនឹងបាទយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងចាប់ផ្ដើមធ្វើពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាមុនការបោះឆ្នោតមកដល់គឺនៅថ្ងៃទី4មិថុនា លោកសំគុណធានីនាយកប្រតិបត្តិអង្គការនិស្សិតបានលើកឡើងថាគណៈបកនយោបាយទាំងអស់ត្រូវធ្វើការឃោសនាអំពីគោលនយោបាយរបស់គណៈបកនិងគោរពទៅតាមច្បាប់ដើម្បីជៀសវាងការមានចំនួនណាមួយកន្លែងរដ្ឋបកនយោបាយទីមួយលើច្បាប់ទៅហើយគោលនយោបាយគោលនយោបាយដែលខ្លួនមានចំណាស់បាក់ណាគេមកគ្រប់គ្រងខ្លែងយុវវ័យគោលនយោបាយថាខ្ញុំមួយអភិវឌ្ឍទៅស៊ីជួយយុវវ័យរបស់ខ្ញុំនេះប្រហែល ជាគំរូទៅជាតិសាសន៍ពណ៌ពណ៌លក្ខណៈបរិបត្តិជនអីណាអានោះវាអាចមានបញ្ហាណាយើងគ្រប់ជ័យមិនត្រូវគ្រប់ចឹងទេគាត់ឬគោលនយោបាយនេះបាក់មួយតែគោលនយោបាយណាល្អទៀតយើងនិយាយពីគោលនយោបាយគណៈបកយើងមិនត្រូវទៅឬគុណឬក៏រើសអើងឬក៏ប្រមាថគណៈបកណាមួយឬក៏ឯកជនណាមួយហ្នឹងណាតែជួយចឹងទេបាទចំណែកលោកយ៉ាងកំមេងវិញ ក្នុងបរិយាកាសនេះគេត្រូវតែធ្វើយ៉ាងណាប្រកាន់នៅអហិង្សាទាំងការប្រើប្រាស់ពាក្យសម្ដីទាំងសកម្មភាពផ្សេងៗបានត្រូវតែប្រកាន់នៅអហិង្សាប៉ុន្តែអ្វីដែលសំខាន់គឺគណៈបកនយោបាយមួយត្រូវតែព្យាយាមបង្ហាញអំពីលទ្ធភាពនិងសមត្ថភាពដែលខ្លួនអាចធ្វើបានហើយនឹងបង្ហាញនូវភាពជាក់ស្ដែងឬក៏ជាយុទ្ធសាស្ត្រឬក៏ជាផែនការដែលជារបៀបនយោបាយ មានត្រាប់បានហើយពាក្យគេមានការជឿជាក់បាទអានឹងជាវិធីដែលប្រសើរបាទលោកហងពុធានៅពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបោះបានពន្យល់ពីអត្ថន័យនៃការឃោសនាបោះឆ្នោតដូចនេះថា គោលបំណងនៃការឃោសនាមិនមែនការបង្កើតឬក៏ប្រចាំការទេគោលបំណងនៃការឃោសនាគឺជាការផ្សព្វផ្សាយនៅកម្មវិធីនយោបាយរបស់គណៈបករៀងខ្លួនដូច្នេះការដែលមិនធ្វើឲ្យប៉ះពាល់ដល់គណៈបកដទៃគឺជាការគោរពសិទ្ធិគ្នាហើយក៏ជាការ ទុបស្កាត់បាននៅរាល់បញ្ហាប្រតិបត្តិក្នុងភាពស្មុគស្មាញដែលកើតមានឡើងនៅក្នុងប្រព័ន្ធនៃការឃោសនាដែរអញ្ចឹងបំលែងនៃការមិនឈ្នះនេះគ្នាអាចជាចំណុចទាក់ទាញដល់ប្រជាពលរដ្ឋផងដែរបាទអារម្មណ៍បើសិនជាគណៈបកណាមួយមានគោលបំណងប្រើពាក្យប្រមាថជេរឬក៏បន្តមិនអាប់ទៅលើគណៈបកផ្សេងក៏ច្បាប់នឹងមានការពិន័យយ៉ាងណាទេឬក៏យ៉ាងម៉េចដែរបាទគោលច្បាប់ត្រូវអនុវត្តតាមច្បាប់ នឹងដាក់ពីនៃចំពោះបុគ្គលឬក៏ស្ថាប័នណាដែលមិនអនុវត្តតាមច្បាប់បទជានឹងនីតិវិធីនៃការបោះឆ្នោតពីនេះអាចជាការប្រមានជាទឹកប្រាក់ដោយគុំតាន់គិតដល់ទោសទណ្ឌផ្សេងទៀតពាក់ព័ន្ធនឹងរឿងគុំតាន់បាទបើទោះបីជាយ៉ាងណាក៏ដោយលោកខងពធាបានអំពាវនាវដល់គណៈបកនយោបាយទាំងអស់ឲ្យអនុវត្តទៅតាមច្បាប់និងនីតិវិធីដើម្បីរក្សាសណ្ដាប់ធ្នាប់នៅក្នុងអំឡុងការឃោសនាបោះឆ្នោត ខ្ញុំសូមឡើងនៅសេចក្តីពៀវញៀវដល់គណៈបញ្ញុបាលនិងទីពាក់ព័ន្ធទាំងអស់សូមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅច្បាប់ជានិងនីតិវិធីនៃការ
ដែលគាត់ស្នើបោះឆ្នោតដើម្បីរក្សានៅសេចក្តីថ្លៃថ្នូរនិងរក្សានៅស្នាប់ស្នប់ក្នុងការឃោសនាពិសេសគឺផ្សព្វផ្សាយតែកម្មវិធីនយោបាយរបស់ខ្លួនដើម្បីឲ្យប្រជាពលរដ្ឋលោកធ្វើការឆ្លុះបញ្ចាំងដោយស្ម័គ្រចិត្តបោះឆ្នោតជូនគណៈបករឬក៏បេក្ខជនណាដែលខ្លួនស្រឡាញ់ចិត្ត កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតមកកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខ0739 2939 3thre និង0123 3339ក្រុមហ៊ុនយូនិករ៉ាភីងជំនាញខាងបិទការពារថ្នាំយានយន្ត ទេសនាព្រឹត្តិការកម្ពុជានៅពេលថ្មីៗនេះមានឱកាសជួបជុំសមាជិកនិងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួននៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសថ្នាក់ដឹកនាំបកកណ្ដាលអំណាចបានសន្យាថានឹងផ្ដល់ប្រាក់ខែជូនមន្ត្រីឃុំសង្កាត់របស់ខ្លួនដែលពុំបានជាប់ឆ្នោតនាពេលខាងមុខនេះតានេះគឺជាការត្រៀមខ្លួនចាញ់ឬក៏ជាការបង្កើតទំនុកចិត្តសូមស្ដាប់ហេតុឧត្តម គណៈបកប្រជាជនកម្ពុជាដែលធ្លាប់តែឆ្នះឆ្នោតបានមេឃុំចៅសង្កាត់ច្រើនលើសលប់ចំនួនបីអាណត្តិជាប់ជាប់គ្នាមកហើយតែបែរជាបានសន្យាផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែជូនមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួននៅក្នុងករណីពុំជាប់ឆ្នោតនៅអាណត្តិទី4នេះទៅវិញការសន្យាបញ្ជាក់ដូច្នេះមិនមែនជារឿងថ្មីទេព្រោះថាកាលពីពាក់កណ្ដាលខែកុម្ភៈកន្លងទៅ មានសារាចរណែនាំមួយរបស់ឧបនាយករដ្ឋមន្ត្រីម្នាក់តម្រូវឲ្យប្រធានស្ថាប័នរដ្ឋទទួលយកមេឃុំចៅសង្កាត់ជំទប់ទី1ជំទប់ទី2និយាយរួមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលប្រមាណជាប់ឆ្នោតនៅអាណត្តិឆ្នាំ2017នេះគឺត្រូវតែងតាំងពួកគេឲ្យធ្វើជាជំនួយការនិងថែមទាំងផ្ដល់ប្រាក់ខែឲ្យពួកគេទាំងនោះឲ្យស្មើនឹងប្រាក់ខែរបស់ប្រធានាធិបតីប្រធាននិងអនុប្រធានការិយាល័យថែមទៅទៀតចំពោះតិលហីកទាំងពីរនេះ គឺត្រូវញាក់វិភាកមួយចំនួនវិដំណ័យថាគណៈបកកណ្ដាលអំណាចហាក់កំពុងតែត្រៀមរៀបចំជើងព្រួលនៅក្នុងករណីដែលសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនពុំអាចជាប់ឆ្នោតនៅពេលដល់ក្រោយរវាងពីរខែខាងមុខទន្ទឹមនេះសកម្មភាពដូច្នេះក៏ឆ្លុះបង្ហាញផងដែរពីផ្នត់គំនិតបពុះខ្សែស្រឡាយនិយមរបស់អ្នកនយោបាយខ្មែរផ្ទុយទៅវិញ ការសន្យាផ្ដល់លុយផ្ដល់ដំណែងបើទោះបីជាសមាជិកបែកភាពក្រុមប្រឹក្សាឃុំសង្កាត់ទាំងនោះពុំជាប់ឆ្នោតក្តីគឺហាក់ដូចជាបច្ច័យអាក្រក់មួយមិនឲ្យពួកគេខំប្រឹងប្រែងទៅវិញទេព្រោះថាអ្នកខ្លះអាចនឹងមិនស្ទុះស្ទីឲ្យស្វិតស្វាញនៅក្នុងការឃោសនាឲ្យគណៈបកឲ្យបានដល់កម្រិតទោះថាពួកគេមួយចំនួនអាចនឹងគិតថាបើគេចាញ់ឬឈ្នះ ក៏គង់តែនឹងបានដំណែងនឹងលុយកាក់ប្រាក់ខែដដែលជាដដែលពួកគេអាចនឹងមានសំអាងដូច្នេះហើយទើបបានជាមិនចាំបាច់ខំប្រឹងអ្វីទៅទៀតក៏បានដែរធ្ងន់ធ្ងរជាងនេះទៅទៀតគឺការសន្យាផ្ដល់លុយនិងផ្ដល់ដំណែងនេះទំនងជាការមាក់ងាយបន្ទាបបន្ថោកចំពោះមន្ត្រីឃុំសង្កាត់ទាំងនោះជាប្រយោលផងក៏អាចថាបានព្រោះសកម្មភាពជ្រុំជ្រែងយ៉ាងដូច្នេះគឺអាចឲ្យមហាជនមួយចំនួនមើលឃើញថាពួកគេទាំងនោះ មិនអាចមានលទ្ធភាពរស់នៅនៅក្នុងឯងបាននោះទេនៅពេលដែលអស់ដំណែងអស់តួនាទីអស់ប្រាក់ខែដែលជាការឧបត្ថម្ភផ្គត់ផ្គង់ពីរាជការឬពីបកក៏ប៉ុន្តែបើគេមើលពីម្ខាងទៅវិញទៀតការតែងតាំងដំណែងថ្មីនិងការសន្យាផ្ដល់ប្រាក់ឧបត្ថម្ភនេះគឺជាការផ្ដល់ទំនុកចិត្តផ្ដល់ក្តីសង្ឃឹមចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនពីគណៈបកកាន់អំណាចទៅវិញហើយវាក៏ជាការបង្ហាញយ៉ាងជាក់ច្បាស់ ថាគណៈបកប្រជាជនកម្ពុជាជាគណៈបកដែលគិតគូរណាស់ពីសមាជិកកូនចៅរបស់ខ្លួនមិនឲ្យគ្នាគ្នារបស់ខ្លួនរស់នៅរងរងាឯកានៅពេលបាត់បង់មុខតំណែងទូនាទីនោះឡើយនេះគឺជាកាយវិការអោកក្រសោបជ្រុំជ្រែងគ្នាដែលជាស្មារតីរបស់គណៈបកកណ្ដាលអំណាចផងដែរម្យ៉ាងវិញទៀតវិធានការផ្ដល់តំណែងផ្ដល់លុយកាក់នេះ ក៏ដើម្បីប្រមូលផ្ដុំអ្នកដែលបាត់បង់កៅអីកុំឲ្យងាករេផ្ដោសមានចិត្តទៅចូលរួមសកម្មភាពនយោបាយជាមួយគណៈបកដទៃផ្សេងក៏អាចថាបានលើពីនេះ
គណៈបកការអំណាចអាចកំពុងតែសំងំកែសម្រួលបដូរចរន្តឈាមថ្មីនៅក្នុងក្បាលម៉ាស៊ីនឃុំសង្កាត់របស់ខ្លួនប្រថាបើតាមសារាចរណែនាំខាងលើនោះចំពោះអ្នកដែលមិនបានជាប់បេក្ខភាពឃុំសង្កាត់គឺអាចនឹងត្រូវតែងតាំងនៅក្នុងមុខតំណែងរដ្ឋផ្សេងទៀតដូច្នេះបកចៅភាសាមួយនេះអាចនឹងដាក់បេក្ខភាពចរន្តឈាមថ្មីសម្រាប់ផ្លាស់ប្ដូរចរន្តឈាមចាស់ផងក៏មិនដឹង តែយ៉ាងណាក៏ដោយពីចំណែកមកខាងចំពោះសេចក្តីសន្យានេះអ្នកតាមដានការអភិវឌ្ឍសង្គមនិងនយោបាយនៃស្រុកខ្មែរជាច្រើនអ្នកអាចនឹងសំឡឹងឃើញពីការត្រៀមខ្លួនទុកជាមុនរបស់គណៈបកប្រជាជនកម្ពុជាបើករណីណាមួយជាយថាហេតុមិនអាចឲ្យបកនេះទទួលបានជ័យជំនះចំពោះឃុំសង្កាត់បានច្រើនលើសលប់ដោយពីអាណត្តិមុនៗនោះពីម្ខាងទៀតក្រៅពីបង្ហាញពីការផ្ដល់ទំនុកចិត្តនិងផ្ដល់ក្តីសង្ឃឹមពីសំណាក់គណៈបកកណ្ដាលអំណាច ចំពោះអ្នកគ្រប់គ្រងដែលជាសមាជិកឃុំសង្កាត់របស់ខ្លួនក៏ឆ្លុះបញ្ចាំងឲ្យឃើញដែរពីផ្នត់គំនិតបពួកខ្សែស្រឡាយនិយមដែលមិនទាន់អាចកាត់ផ្ដាច់បានឡើយនៅក្នុងចំណោមអ្នកនយោបាយខ្មែរ កិច្ចប្រជុំលើកទី161រៀបចំដោយរដ្ឋបាលអាមេរិករបស់លោកប្រធានាធិបតីដូណាល់ត្រាំលោកត្រាំមិនមានវត្តមាននៅក្នុងកិច្ចប្រជុំនោះទេតែលោករដ្ឋមន្ត្រីការបរទេសអាមេរិក រ៉ាអ៊ីស្លាមអាប៊ូបាអាល់បាដាឌីការបដិញ្ញាចិត្តរបស់អាមេរិកនៅពេលនេះបានធ្វើឡើងនៅពេលដែលកងទ័ពអាមេរិកកំពុងតែបង្កើនប្រតិបត្តិការវាយប្រហារលើពួកជីហាតនៅមូលដ្ឋានរ៉ាកាថិតនៅប៉ែកខាងជើងប្រទេសស៊ីរីសូមជម្រាបស្ដាប់ការអធិប្បាយរបស់គុណធីរ៉ា កម្មវិធីរបស់រដ្ឋបាលអាមេរិកក្នុងចំនួនលោកដូណាល់ត្រាំបច្ចុប្បន្នក៏មិនខុសពីកម្មវិធីរបស់រដ្ឋបាលអាមេរិកក្នុងចំនួនលោកបារ៉ាអូបាម៉ាដែរនោះគឺការកំចាត់រចនាសម្ព័ន្ធរបស់អង្គការរដ្ឋអ៊ីស្លាមឲ្យដល់ឫសគល់នៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីតែអ្វីដែលគួរឲ្យកត់សម្គាល់អាមេរិករបស់លោកដូណាល់ត្រាំហ៊ានទាំងចេញមុខធានាក្តីក្តែងពីការអាចសម្លាប់បានមេកោយអង្គការរដ្ឋអ៊ីស្លាមអាប៊ូបា
ដែលបានចេញសេចក្តីថ្លែងការណ៍ពេលវេលាបន្តិចនេះជាឃ្លាថ្លែងដោយលោករ៉េតថេលសិនប្រមុខការទូតអាមេរិកនៅកាកិច្ចប្រជុំនៃក្រុមប្រទេសសម្ព័ន្ធមិត្តអន្តរជាតិទាំង 68ប្រទេសក្នុងទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃទី21មីនាដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ខ្លួន រដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំបានបង្កើនការវាយប្រហារលើពួជាហាននៅក្នុងទីក្រុងរ៉ាកាស្ថិតប៉ែកខាងជើងប្រទេសស៊ីរីទីក្រុងរ៉ាកាជាមូលដ្ឋានស្នូលមួយរបស់អង្គការរដ្ឋអ៊ីស្លាមនិងដែលមានកាយរបស់វាអាប៊ូបាអាល់បាដាឌីកំពុងមានវត្តមាននៅទីនោះ បន្ទាប់ពីបានប្រកាសការវិថ្ងៃទី12នេះក្នុងការបញ្ជូនទ័ពចំនួន400នាក់ទៅគាំទ្រនិងត្រៀមជួយកម្លាំងប្រជាធិបតេយ្យសេរីហៅកាត់ FDS ដើម្បីដណ្ដើមទំនប់វារីអគ្គិសនីស្ថិតក្នុងស្រុកតាបកាមានចម្ងាយ 50 គីឡូម៉ែត្រប៉ែកខាងលិចក្រុងរ៉ាកាសូមជម្រាបជូនថាកម្លាំងប្រជាធិបតេយ្យស៊ីរីជាសម្ព័ន្ធមួយដែលចូលរួមដោយកម្លាំងយុទ្ធជនអារ៉ាប់និងយុទ្ធជនគួកដោយមានការគាំទ្រយ៉ាងពេញលំហឹងពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយអាមេរិក សម្ព័ន្ធមួយនេះបានបើកយុទ្ធនាការក្នុងខែវិច្ឆិកាឆ្នាំ2016ដើម្បីរំដោះទីក្រុងរ៉ាកាដែលបានធ្លាក់ក្នុងកណ្ដាប់ដៃរបស់អង្គការរដ្ឋអ៊ីស្លាមក្នុងខែសីហាឆ្នាំ2014បន្ទាប់ពីបានបើកយុទ្ធនាការចាស់ដៃមកកម្លាំង FDS ទើបដណ្ដើមកាន់កាប់បានអាកាសយានដ្ឋានយោធាតាបកា ចំណែកទំនប់វារីអគ្គិសនីនៅមិនទាន់ដណ្ដើមបានដល់ឡើយទេតែបានគាំងដំណើរការដោយសាររចនាសម្ព័ន្ធរបស់វាទទួលរងការខូចខាតដោយសារគ្រាប់បែក
Yang nak kedaui, di kerong raka, dahil cemula tada bawa angka rot Islam dan kenong tuk dari siri, kompung tan kaum ka laumpot rebuah kembalang FDS, dahil mien ka cuy kontro pi kembalang sepuan nombat antara jid dek nom daya merik. គួរជម្រាបជូនថាក្នុងរយៈពេលប្រមាណសប្តាហ៍កន្លងទៅកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិបានបង្កើនការវាយប្រហារផ្លូវអាកាសក្នុងទឹកដីស៊ីរីសម្ដៅលើទីតាំងរបស់អង្គការរដ្ឋអ៊ីស្លាមជាក់ស្ដែងក្នុងខែកុម្ភៈយន្តហោះចម្បាំងបានចេញប្រតិបត្តិការជាតិ 562ចេញពីឆន្ទៈរបស់រដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំក្នុងការកម្ចាត់អង្គការរដ្ឋអ៊ីស្លាមម្ដងឬគល់ទោះស្ថិតនៅកន្លែងណាក៏ដោយទន្ទឹមគ្នានេះលោកប្រមុខការទូតអាមេរិករិចថៃឡសិនមិនភ្លេចនិយាយទេពីគម្រោងបង្ការតំបន់បណ្ដោះអាសន្នមួយដែលមានស្ថិរភាពនិងធានាបទជោគជ័យនៅក្នុងទឹកដីស៊ីរីដើម្បីអនុញ្ញាតឲ្យមានការវិលត្រឡប់របស់ជនភៀសខ្លួន នឹងជួនបំលាស់ទីជួនជាតិសេរីសហគមន៍អន្តរជាតិពិសេសបារាំងតាមរយៈលោកប្រមុខការទូតយ៉ងម៉ាអេរ៉ូបានសម្ដែងការពេញចិត្តចំពោះសេចក្តីសម្រេចចិត្តរបស់អាមេរិកក្នុងយុទ្ធនាការរំដោះទីក្រុងរ៉ាកាសម្រាប់លោកអេរ៉ូគឺនៅទីក្រុងរ៉ាកានោះហើយដែលពួកជីហាតបានរៀបចំផែនការភារកម្មវាយប្រហារលើទឹកដីអឺរ៉ុបក៏ប៉ុន្តែរូបប្រមុខការទូតបារាំងបានយល់ស្របតាមអាមេរិក ក្នុងការបង្កើតឲ្យមានតំបន់បណ្ដោះអាសន្នលើទឹកដីស៊ីរីដើម្បីអនុញ្ញាតឲ្យមានការវិលត្រឡប់របស់ជនភៀសខ្លួននិងជនបំលាស់ទីជនជាតិស៊ីរីទេអ្វីដែលលោកអេរ៉ូចង់បាននៅក្រោយការរំដោះទីក្រុងរ៉ាកាពីពួកជីហាតគឺបង្កើតអភិបាលស៊ីរីមួយដឹកនាំដោយក្រុមប្រឆាំងកណ្ដាលនិយម នៅត្រង់ចំណុចនេះលោកអេរ៉ូនៅមិនទាន់បានទទួលចម្លើយជាក់ច្បាស់ពីអាមេរិកនៅឡើយទេ មួយវិញទៀតនឹងអ្វីដែលសហគមន៍អន្តរជាតិកំពុងចង់ដឹងពីអាមេរិកនោះគឺផែនការសម្ងាត់ក្នុងការកម្ចាត់អង្គការរដ្ឋអ៊ីស្លាមផែនការសម្ងាត់មួយនេះត្រូវបានលើកឡើងដោយលោកដូណាល់ត្រាំនាសម័យឃោសនាបោះឆ្នោតតែរហូតមកដល់ពេលនេះផែនការសម្ងាត់នោះនៅបន្តស្ងាត់ រហូតធ្វើឲ្យលោកស្រីហ៊ីឡារីឃ្លីនតុនដែលជាបេក្ខជនប្រធានាធិបតីចាញ់ឆ្នោតនាមដើមឲ្យថាការបន្តមិនបញ្ចេញផែនការសម្ងាត់ក៏ដោយសារតែគ្មានផែនការសម្ងាត់ស្អីណាដែលត្រូវបញ្ចេញនោះទេ ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មាននៅក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់សុនមេសាសូមជើញស្ដាប់រឿងធំជាងគេរបស់កាសែតដេខេមបូឌៀដាលីនៅថ្ងៃនេះគឺមនុស្សបីនាក់ស្លាប់ដោយសារបរិមាណអ្នកបើករថយន្តបុករះអ្នកជិះម៉ូតូយ៉ាងរន្ធត់នៅទីក្រុងភ្នំពេញ អមជាមួយរូបភាពរថយន្តក្រឡាប់ដែលបានបុករះម៉ូតូជាច្រើននៅតាមផ្លូវប្រាំនីវងដែលកម្ពុជាដាលីបានរាយការណ៍ថាបរិមាណអ្នកដែលបានព្យាយាមបើករថយន្តរត់គេចបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍មកគ្នាបានបុករះម៉ូតូជាជួរលើកំណាត់ផ្លូវដ៏អ៊ូអរមួយក្នុងរាជធានីភ្នំពេញកាលពីម្សិលមិញដែលបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ 3 នាក់បានបើករថយន្តបានបើកបរមិនច្រាស់ទីនៅក្នុងល្បឿនយ៉ាងលឿនតាមបណ្ដោយផ្លូវមហាវិថីប្រាំនីវងនៅម៉ោង6:00ល្ងាចបន្ទាប់ពីបុកគ្នាជាមួយរថយន្តមួយគ្រឿងនៅជិតស្ថានីយ៍ប្រេងឥន្ធនៈស្តុកបូកូហើយក៏បានបុករះបណ្ដាលឲ្យមានមនុស្សហោះប៉ៅនៅខាងមុខឡានទៅមុខលែងរួច នៅក្នុងហេតុការណ៍បុករះនេះអ្នកដែលបានបើកបររថយន្តក៏ត្រូវបានប្រជាពលរដ្ឋចោមរំវាយស្ទើរស្លាប់ស្ទើររស់ផងដែរសម្រាប់ភ្នំពេញប៉ោះរឿងគ្រោះថ្នាក់ចរាចរណ៍មិនមែនជារឿងធំរបស់ខ្លួននោះឡើយភ្នំពេញប៉ោះបានចាប់អារម្មណ៍ទៅលើបញ្ហាការដឹកជើកាសែតបានដាក់ចំណងជើងពីជួរធំជាងគេនៅកណ្ដាលទំព័រមុខថាមនុស្សជិត 70នាក់និងមធ្យោបាយដឹកជើជាង60គ្រឿងត្រូវបានឃាត់ខ្លួនអមជាមួយរូបភាពរថយន្តដឹកជើនិងមន្ត្រីរបស់រដ្ឋាភិបាលចាប់ឃាត់ជើនៅខេត្តកំពង់ស្ពឺ កាសែតបានរាយការណ៍ថាមនុស្សប្រមាណ70នាក់រួមនឹងមធ្យោបាយដឹកជញ្ជូនជាង60គ្រឿងត្រូវបានឃាត់សួរនាំរឿងដឹកជញ្ជូនអនុផលព្រៃឈើចេញពីតំបន់អភិរក្សដែលប្រើប្រាស់មធ្យោបាយសុខប៉ាន់មន្ត្រីជំនាញនិងកម្លាំងប្រដាប់អាវុធនៅតាមបណ្ដោយផ្លូវជាច្រើនស្ថាប័ន
មន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺចំនួន3នាក់និងអង្គភាពម្នាក់បានរួមគ្នាចោះទប់ស្កាត់ការដឹកជញ្ជូនអនុផលព្រៃឈើដោយខុសច្បាប់នៅក្នុងទឹកដីស្រុកអរ៉ាល់នៅក្នុងរយៈពេល 2 ថ្ងៃកាលពីចុងសប្តាហ៍កន្លងទៅកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់ប្រសាសន៍ប្រធានអង្គភាពប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិលោកជាហ៊ានថា អ្នកដឹកជើងទាំងអស់ត្រូវបានធ្វើកំណត់ហេតុនិងធ្វើកិច្ចសន្យាបញ្ឈប់ការដឹកជើងខុសច្បាប់ជាបន្តទៀតដោយមិនចាត់វិធានការផ្លូវច្បាប់នោះទេតែបើប្រព្រឹត្តខុសទៀតលើក្រោយនឹងមានការចាត់ការតាមផ្លូវច្បាប់ហើយ ដោយឡែកខ្មែរថែមវិញកាសែតបានចាប់អារម្មណ៍ទៅលើរឿងនយោបាយកាសែតបានដាក់ចំណងជើងពីរជួរថាលោកនាយករដ្ឋមន្ត្រីអំពាវនាវកុំឲ្យប្រមាថគ្នាក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោត អមជាមួយរូបភាពពីផ្ទាំងរបស់លោកកឹមសុខានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានដាក់ប្រជុំគ្នានោះកាសែតខ្មែរថែមបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានអំពាវនាវឲ្យគ្រប់គណៈបកនយោបាយទាំងអស់គ្រប់ក្រុមសិលធម៌នៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតដើម្បីជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនិងជៀសវាងការប្រើប្រាស់ការឃោសនារបស់ខ្លួនដើម្បីរិះគន់វាយប្រហារ
ខ្លួនឯងទៅបានហើយកុំបង្អាក់អ្នកដទៃ កសែតខ្មែរថាបានបន្តរាយការណ៍ថាការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺគណៈដែលប្រធានគណៈបកសង្គ្រោះជាតិថ្មីបានប្រកាសជំហររបស់ខ្លួននៅក្នុងការប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលតាមរយៈគោលនយោបាយរបស់ខ្លួនតែប៉ុណ្ណោះលោកកឹមសុខាបានលើកឡើងថាយើងប្រកួតគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនដើម្បីប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងដោយឡែកលោកសំគុណធាមីនាយកប្រតិបត្តិនៃគណៈកម្ម
នោះគឺការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជូនដល់ជនរួមជាតិកុំឲ្យជេរប្រមាថគ្នាលៀបពណ៌ឲ្យគ្នាដើម្បីជៀសវាងកុំឲ្យមានចំនួនអមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងសង្កត់ថាសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅក្រុងក្រចេះកាសែតបានរាយការណ៍ថាប្រមុខរដ្ឋាភិបាលកម្ពុជាបានផ្ញើសារជូនជនរួមជាតិនិងគណៈបកនយោបាយទាំងអស់ ឲ្យធ្វើសកម្មភាពដោយគោរពក្រមសីលធម៌ដែលបានរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ដូចជាច្បាប់គណៈបកនយោបាយផងដែរសាររបស់លោកនាយករដ្ឋមន្ត្រីបានផ្ដោតទៅលើសំខាន់កុំឲ្យជេរប្រមាថគ្នាលៀបពណ៌គ្នាដូចនេះត្រូវជៀសវាងកុំឲ្យមានចំនួននៅក្នុងដំណាក់កាលនៃការឃោសនានិងការបោះឆ្នោត យើងបាត់បញ្ចប់ទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះជាមួយនឹងកាសែតរស្មីកម្ពុជាកាសែតបានដាក់ចំណងជើងពីជួរពណ៌ទឹកសមុទ្រថាអ្នកចូលរួមរំលឹកពីរឿងរ៉ាវជួយសង្គ្រោះវងដំរីដែលធ្លាក់ក្នុងរណ្ដៅគ្រាប់អមជាមួយរូបភាពសត្វដំរីមួយវងរនុករណែលនៅក្នុងរណ្ដៅកាសែតបានរាយការណ៍ថារឿងរ៉ាវសត្វដំរីព្រៃមួយវងជាប់ភុងនៅក្នុងរណ្ដៅគ្រាប់ទម្លាក់ពីយន្តហោះបានក្លាយជាព័ត៌មានដ៏ចាប់អារម្មណ៍នៅ
ដែលបានព្យាយាមជួយសັດវងដំរីឲ្យផុតពីមរណៈថែមទៀតផងដល់វិសុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនឹងមកពីនឹងសំស្ក្រឹតនេះលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិសុបារាំងអន្តរជាតិសូមអរគុណរ៉ូសារដែលបានជួយបញ្ជ